ពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាស់ម៉ែអញ្ចឹងតើបានជាពួកអឺរ៉ុបគេយកពោតស្ងោរធ្វើជាអាហារប្រចាំថ្ងៃទទួលទានពោតស្ងោរស្ទើរមួយជីវិតទៅហើយតែយើងមិនដែលដឹងថាចំណីអាហារប្រភេទនេះមានសារៈប្រយោជន៍យ៉ាងណាចំពោះសុខភាពនោះទេដូចជាខ្ញុំជាដើមបែរជាចាត់ទុកថាការបរិភោគពោតស្ងោរគ្រាន់តែជាការកំសាន្តនៅពេលដែលមានការជួបជុំនៅស្រុកស្រែចម្ការឬក៏ជាការបរិភោគលេងដែលមិនចាំបាច់តែប៉ុណ្ណោះតែចាតែនៅពេលដែលបានសិក្សាបានដឹងយ៉ាងច្បាស់អញ្ចឹងតើបានជាពួកអឺរ៉ុបគេយកពោតស្ងោរមកធ្វើជាអាហារប្រចាំថ្ងៃតើពួកគេហ្នឹងគឺបានដឹងអ្វីខ្លះពីសារៈប្រយោជន៍របស់ពោតស្ងោរខ្ញុំអាចបកស្រាយបានគឺទីមួយគឺជួយការពារដល់ភ្នែកកើតបាយក្រពោតមានផ្ទុកនូវសារធាតុដែលមានប្រយោជន៍ចំពោះភ្នែកគឺ beta carotene ឬយើងហៅម្យ៉ាងទៀតថា pro vitamin A ដែលជួយការពារភ្នែកមិនឲ្យស្រវាំងនិងឡើងបាយទី2គឺជួយដល់បេះដូងរបស់អ្នកប្រសិនបើស្ងោររយៈពេល10នាទីអាចមានសារធាតុលេខជាតិពុលបាន 22% ស្ងោររយៈពេល25នាទីកើនដល់ 44% ពេលស្ងោរ50នាទីវិញសារធាតុលាងជម្រះជាតិពុលមានដល់ទៅ 53% ដូចនេះវាមានមុខងារដ៏ល្អក្នុងការជួយដល់ជួយឲ្យបេះដូងរបស់អ្នកហ្នឹងគឺដំណើរការបានយ៉ាងល្អចាស់គឺយើងគ្រាន់តែស្ងោរវារយៈពេល10នាទីវាអាចមានសារធាតុលាងជាតិពុលចាស់តាមកម្រិតដែលយើងស្ងោរហ្នឹងទី3គឺជួយទប់ស្កាត់ជំងឺមហារីកស្ងោរពោតស្ងោរអាចជួយកម្ចាត់មហារីកបានហើយនឹងជំងឺខួរក្បាលចុះខ្សោយទៀតផងពោតមានរសជាតិផ្អែមចាក់ក្រោយចំអិនរួចវាមានប្រសិទ្ធភាពក្នុងការលាងជម្រះជាតិពុលក្នុងរាងកាយបានល្អជាងពោតឆៅទៅទៀតកាន់តែស្ងោរទុកយូរសារធាតុជម្រះជាតិពុលក៏កាន់តែមានប្រសិទ្ធភាពចាទី4គឺជួយប្រព័ន្ធរំលាយអាហារហេតុអ្វីបានជាពួកអឺរ៉ុបកែច្នៃពោតជាអាហារប្រចាំថ្ងៃជាមួយនឹងសាច់សត្វផ្សេងៗវាមិនមែនដោយសារតែអរសជាតិតែមួយមុខនោះទេតែពោតស្ងោរនៅមានសារជាតិជួយឲ្យប្រឆាំងចាស់សំតោះជ
ជួយឲ្យប្រព័ន្ធចំណីអាហារហ្នឹងគឺរលាយបានស្រួលនៅសពនៅសាច់សត្វដែលក្រពះពិបាករំលាយថែមទៀតផងទី5គឺជួយដល់ស្បែកនេះអាចជាចំណុចសំខាន់មួយដែលអ្នកត្រូវតែបរិភោគពោតស្ងោរជាប្រចាំឬឲ្យបានញឹកញាប់សារជាតិដែលមាននៅក្នុងពោតស្ងោរដោយដែលបានរៀបរាប់នៅចំណុចខាងលើវាក៏ជួយឲ្យស្បែករបស់អ្នកនឹងគឺតន់ភ្លឺរលោងផងដែរអ្វីដែលកំចាស់កំណត់ចំណាំនោះគឺអ្នកគួរតែស្ងោរពោតឲ្យបានឆ្អិនល្អក្នុងរយៈពេលមិនតិចជាង30នាទីចាស់គឺនិយាយរួមគឺយើងស្ងោរពោតយ៉ាងហោចណាស់ឲ្យចាស់រយៈពេលមិនតិចជាង30នាទីកាប់ពោតគឺមានអត្ថប្រយោជន៍ដល់សុខភាពរបស់យើងជួយច្រើនមែនទែនតែម្ដងហេតុនេះហើយបើសិនយើងចូលចិត្តញ៉ាំពោតអីគឺយើងញ៉ាំវារាល់ថ្ងៃទៅគឺវាកាន់តែល្អចា៎ចំណុចនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា